លុំជាមួយនឹងចក្រពត្តិអាមេរិកនិងគូប្រទេសគ្រាផ្សេងតែវាកំពុងតែអនុវត្តយ៉ាងសកម្មនៅអបាយកលជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាប្រម៉ែប្រមូលពួកប៉ុលពតអៀងសេរីលន់នល់អិនតាមសីហនុសុនសានសម្ដៅបង្កើតនៅរដ្ឋអំណាចមួយដែលហៅថាជាក្រិតតែភាពពិតវាគ្រាន់តែជាបរិវាររបស់ពេកាំងនិងចក្រពត្តិនោះឯងដែលវាប៉ុនប៉ងរៀបចំជាថ្មីឡើងវិញនៅរបបប្រល័យពូជសាសន៍កំណាចខូខើកល័យប្រទេសជាតិយើងឲ្យទៅជាមូលដ្ឋានបំផ្លិចបំផ្លាញខឿនឯករាជ្យសេរីភាពរបស់ប្រទេសទាំង3លើឧបទ្វីបអនុចិន